តោះមកបន្តភេទរឿងរបស់យើងទៀតតួស្រីរបស់យើងគាត់ក៏បានពួននៅខាងក្រោមអញ្ចឹងណាហើយតួស្រីរបស់យើងគាត់ក៏បានទៅសេដាក់ទៅក្នុងដែរគាត់ក៏បានលើកឲ្យតួប្រុសរបស់យើងមើលហើយគាត់ក៏បានធ្វើសញ្ញាបេះដូង I love you ដាក់តួប្រុសរបស់យើងអញ្ចឹងណាចំណែកឯតួប្រុសគាត់ក៏បានអឺនិយាយជាមួយតួស្រីហើយតួប្រុសរបស់យើងគាត់ក៏បានធ្វើឲ្យជ្រុះបិចអញ្ចឹងណាហើយតួប្រុសរបស់យើងគាត់ក៏បានអោនរើសបិចចំណែកឯតួស្រីរបស់យើងនឹងគាត់ក៏បានចាប់តួប្រុសរបស់យើងថើបអីអញ្ចឹងណាហើយតួប្រុសរបស់យើងនឹងក៏បានភ្ញាក់ផ្អើលហើយគាត់ក៏បានស្ទុះស្រែកអីអញ្ចឹងចំណែកឯតួស្រីរបស់យើងនឹងក៏បានក្រោកឡើងដោយសារតែតួប្រុសរបស់យើងចាប់ទាញដៃអីអញ្ចឹងណាគ្រាន់តែតួស្រីរបស់យើងចេញមកភ្លាមណាតួប្រុសរបស់យើងនឹងក៏ចាប់លើកបីតួស្រីរបស់យើងមកបន្ទប់ធ្វើការរបស់គាត់ចំណែកឯតួស្រីរបស់យើងនឹងគាត់ក៏បាននិយាយទៅកាន់តួប្រុសរបស់យើងថាដោយសារតែលោកនឹងគឺលោកបានខឹងជាមួយខ្ញុំអញ្ចឹងណាអញ្ចឹងហើយទើបខ្ញុំធ្វើបែបហ្នឹងដើម្បីលួងលោមលោកកុំឲ្យខឹងជាមួយខ្ញុំទៀតចំណែកឯតួប្រុសរបស់យើងក៏បាននិយាយថាខ្ញុំមិនបានខឹងនាងទេនាងមិនចាំបាច់ធ្វើបែបហ្នឹងទេចំណែកឯតួស្រីរបស់យើងគាត់ក៏បាននិយាយជាមួយតួប្រុសហើយគាត់ក៏បានបំរុងនឹងហូតប្រដាប់ទឹកនោមឲ្យតួប្រុសរបស់យើងមើលចំណែកឯតួប្រុសរបស់យើងក៏បាននិយាយដាក់តួស្រីរបស់យើងគាត់ក៏បានខឹងជាមួយតួប្រុសក៏បាននិយាយផងយំផងដាក់ទៅកាន់តួប្រុសរបស់យើងអញ្ចឹងណាហើយតួស្រីរបស់យើងគាត់ក៏បានខឹងតួប្រុសរបស់យើងខ្លាំងណាស់គាត់ក៏បានមិនប្រាប់ថាគាត់កំពុងតែមានកូនទេចំណែកឯតួស្រីរបស់យើងគាត់ក៏បានបើកទ្វារចេញទៅឯតួប្រុសរបស់យើងគាត់រត់តាមតួស្រីរបស់យើងអញ្ចឹងណាហើយតួប្រុសរបស់យើងគាត់បានមកធ្វើការវិញគាត់ក៏បានអង្គុយមើលរូបថតចំណែកឯតួប្រុសគាត់ក៏បានខលហើយតួប្រុសរបស់យើងគាត់ក៏បានខូចចិត្តមកអង្គុយញ៉ាំស្រាតែម្នាក់ឯងហើយក៏មានបរិសម្នាក់ក៏បានមកសួរតួប្រុសហើយក៏មកអង្គុយចិត្តតួប្រុសរបស់យើងនឹងឯងចំណែកឯតួប្រុសរបស់យើងនឹងគាត់ក៏បានពិភាក្សាជាមួយបុរសម្នាក់នឹងអញ្ចឹងណាហ្វេនដោយសារតែតួប្រុសរបស់យើងខលហៅបុរសម្នាក់នឹងអញ្ចឹងចំណែកឯបុរសម្នាក់នឹងក៏បានយកដៃទៅវាទូភ្នែកតួប្រុសរបស់យើងដោយសារតែតួប្រុសរបស់យើងផ្លឹកហើយក៏មិនចាប់អារម្មណ៍ជាមួយបុរសនឹងនិយាយអីអញ្ចឹងណាហើយបុរសម្នាក់នឹងគាត់ខ្លាចតួប្រុសរបស់យើងធ្វើបាបគាត់ក៏ក្តាប់ដៃទុកមុនចំណែកឯតួប្រុសរបស់យើងក៏បានទម្លាក់កែវហើយគាត់ក៏បាននិយាយជាមួយបុរសម្នាក់នឹងអញ្ចឹងណាដោយសារតែគាត់គិតថាតួស្រីរបស់យើងខឹងជាមួយគាត់ខ្លាំងណាស់គាត់ក៏បាននិយាយពីហេតុការណ៍ហ្នឹងទៅប្រាប់បុរសម្នាក់ហ្នឹងចំណែកឯបុរសម្នាក់ហ្នឹងគាត់ក៏បានណែនាំទៅកាន់តួប្រុសរបស់យើងនឹងឯងហើយគាត់ក៏បាននិយាយហេតុផលទៅតួប្រុសរបស់យើងអីអញ្ចឹងណាថាដោយសារតែតួស្រីរបស់យើងគាត់ស្រឡាញ់តួប្រុសរបស់យើងខ្លាំងបានតួស្រីរបស់យើងធ្វើបែបហ្នឹងអញ្ចឹងណាចំណែកឯតួប្រុសគាត់ក៏បានយល់បន្តិចហើយតួប្រុសរបស់យើងគាត់កំពុងតែមើលសៀវភៅគ្រាន់តែឃើញតួស្រីរបស់យើងមកដល់គាត់ស្រវៃស្រវាទុកសៀវភៅឡើងជ្រុះសៀវភៅពីលើតុអីអញ្ចឹងណាដោយសារតែតួប្រុសរបស់យើងគាត់កំពុងតែមើលសៀវភៅស្នេហាអីអញ្ចឹងណាចំណែកឯតួស្រីរបស់យើងក៏បានសួរទៅកាន់តួប្រុសថាលោកមើលសៀវភៅនឹងដែរមែនឯតួប្រុសរបស់យើងគាត់ក៏បានដើរចូលទៅក្នុងឡានណាហើយគាត់ក៏បានកាន់ទូរស័ព្ទចំណែកឯជំនួយការរបស់គាត់ហ្នឹងក៏បានសួរថាលោកប្រុសទៅណាអីអញ្ចឹងណាដោយសារតែជំនួយការរបស់គាត់មិនដឹងថាតួប្រុសរបស់យើងទៅណាទេមែនទេ